រដ្ឋាភិបាលកាន់អំណាចជប៉ុនកើនសម្លេងគ្រប់គ្រងក្នុងសភាជាន់ខ្ពស់ក្រោយរដ្ឋការគិតកម្មលោកអាបេរដ្ឋាភិបាលជំរោះដឹកនាំដោយគណៈបកប្រជាធិបតេយ្យសេរីរបស់ប្រទេសជប៉ុនទទួលបាននូវសម្លេងភាគច្រើននៅក្នុងការបោះឆ្នោតសភាជាន់ខ្ពស់កាលពីថ្ងៃអាទិត្យទី10ខែកក្កដាປີថ្ងៃបន្ទាប់ពីការធ្វើឃាតអតីតនាយករដ្ឋមន្ត្រីលោកជីនโซអាបេ kenapa ប្រជាធិបតីសេរីរបស់លោកនាយករដ្ឋមន្ត្រីហ្វូមីអូគីស៊ីដាប្រ任គណៈបកកូមីតេទទួលបាននឹងអាសនៈ66នៅក្នុងចំនួន125អាសនៈនេះបញ្ជាក់ទៅតាមកាស្ទុំមតិអ្នកបោះឆ្នោតចេញដោយទូរទស្សន៍សាធារណៈ NHK គណៈបករបស់លោកហ្វូមីអូទទួលបាន63អាសនៈដោយកាន់ឡើង55អាសនៈដែលជាសំឡេងភាគច្រើនបើទោះបីជាមិនអាចកាន់កាប់សំឡេងភាគច្រើនដាច់ខាតក្នុងសភាជាន់ខ្ពស់ក៏ដោយ អមលងអណត្តិអំណាចរបស់លោកស៊ីគីដាបានសន្យាដោះស្រាយបញ្ហាជំងឺកូវីដ -19 សង្គ្រាមអ៊ុយក្រែននិងគំណានថ្លៃទំនេញលើពេលនេះលោកក៏បានសន្យាពង្រឹងលកាពីប្រទេសជប៉ុនបន្ថែមទៀតនៅពេលដែលមានភាពតានតឹងជាមួយនឹងប្រទេសចិននិងការប្រែរដ្ឋធម្មនុញ្ញសន្តិភាពរបស់ប្រទេសគណប្រជាជនកំពុងកាន់តុកលោកអាបេគិតតាមលើអ្នកនយោបាយដ៏ល្បីរបស់ប្រទេសជប៉ុនបានធ្វើឲ្យប្រទេសនេះភ័យរន្ធត់និងបង្កឲ្យមានការប្រញាប់អើលជុំវិញពិភពលោកជាពិសេសដោយសារប្រទេសនេះ មានកម្រិតអក្រិតកម្មទៀតនិងមានច្បាប់ការកាប់កំភ្លើងដល់តឹងរឹងជុំវិញបញ្ហានេះកាលពីថ្ងៃសៅរ៍ទី9ខែកក្កដាប៉ូលីសជប៉ុនបានទទួលនៅកំហុសរបស់ខ្លួននៅក្នុងការរក្សាសន្តិសុខនិងសวัสดิភាពរបស់លោក AB គណៈដែលសាកសពរបស់លោកបានមកដល់ផ្ទះរបស់លោកនៅទីក្រុងតូក្យូប៉ូលីសនៅតែកំពុងប្រមូលព័ត៌មានលម្អិតអំពីបរិបទដែលបានបើកការបាញ់ប្រហារកាលពីថ្ងៃសៅរ៍ប៉ុន្តែបរិបទវ័យ41ឆ្នាំឈ្មោះតេស៊ូយ៉ាយ៉ាម៉ាហ្គូជី បានសារភាពថាសម្រាប់អតីតនាយករដ្ឋមន្ត្រីជំរុញដោយជំនឿថាលោកអាបេមានតំណែងតំណងជាមួយនឹងអង្គការមិនចេះលាក់មួយដែលខ្លួនបានពិចិត្តក្រមប៉ូលីសនៅក្នុងតំបន់ណារ៉ាដែលជាគន្លែងដែលលោកអាបេរងនឹងការបាញ់ប្រហារបានសារភាពការពីថ្ងៃសៅរ៍ថាពួកគេមានកំហុសមិនអាចកែប្រែបានចំពោះការការពីសន្តិសុខរបស់អតីតមេដឹកនាំនេះលោកតូម៉ូគីអូនីសូកាប្រធានប៉ូលីសប្រចាំខេត្តណារ៉ា បានលើកឡើងថាខ្ញុំជឿថាវាមិនអាចកែប្រែថាមានបញ្ហាជាមួយនឹងវិធីនានាកាយយាមកម្មនិងសវត្ថិភាពសម្រាប់អតីតនាយករដ្ឋមន្ត្រីអាបេលោកបានសន្យាថានឹងធ្វើការស៊ើបអង្កេតលើករណីនេះដោយម៉ត់ចត់គូបញ្ជាក់ថាពិធីបុណ្យសពនិងពិធីគ្រប់វិញ្ញាករខានរបស់លោកនឹងត្រូវធ្វើឡើងនៅថ្ងៃច័ន្ទនិងថ្ងៃអង្គារសប្តាហ៍ក្រោយនៅក្នុងព្រះវិហារសូជូជីនៅទីក្រុងតូក្យូនឹងត្រូវបានអនុញ្ញាតឲ្យចូលរួមដោយសមាជិកគ្រួសារនិងអ្នកដែលជិតស្និទ្ធនឹងលោកអាបេតែប៉ុណ្ណោះ